មេរ <Mile dizzy> <pusality> <laughs> ៀនទ so like ី283របៀបបងកើតសិស្សផ្នែកខនិតិធិណសិក្សាត្រឹកគម្ពីប្រចាំថ្ងៃបាននាំលោកអ្នកធ្វើដំណើរទាំងពីកាន់គម្ពីលោកកបាត់រហូតមកដល់កាន់គម្ពីកិច្ចការដំណើរខាងវិញ្ញិននេះជាជំនួយយ៉ាងសំខាន់ហើយជាគំណប់ត្រកដូវិសេសសម្រាប់ជីវិត សម្រាប់ពន្នការกิจរបស់លោកអ្នកនិងសម្រាប់ប្រជាជីវិតរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅខ្ញុំសូមស្វាគមន៍លោកអ្នកបន្តមេរៀនទី35ស្ដីអំពីរបៀបបង្កើតសិស្សចុងវគ្គមុនយើងបានពិចារណាពីរឿងដ៏ល្អនៅក្នុងជំពូក8នៃការកម្ពីក َيْ កាដែលបង្ហាញយើងពីរបៀបបង្កើតសិស្សជំពូក8នៃការកម្ពីក َيْ កា យ៉ាងមានកំរូដល់ល្អអំពីរបៀបបង្កើតសិស្សព្រះវិញ្ញាណបរិស័ទបានចម្រាញ់ចិត្តភីលីបឲ្យចេញទៅក្នុងទីរហោស្ថានកាសាភីលីបស្ដាប់បង្គាប់ព្រះវិញ្ញាណបរិស័ទពេលភីលីបបានមកដល់វាលរហោស្ថាននោះលោកបាន uh ឃើញក្បួនរង្ទេសិសឆ្លងកាត់វាលខ្សាច់ពេលព្រះវិញ្ញាណបាននាំភីលីបមកអេរ៉ុទេសិសនោះលោកភីលីបរកឃើញថានៅក្នុងរាជាព្រះរាជាទ្រពនៃសាសអេ thiopi កំពុងតានចំពោះ53នៃកានគូពីតនីលោកអេសាយ ពេលលោកភីលីបបានសួរសាសន៍អេ thiop ីថាតើលោកអាននោះយល់ឬទេសាសន៍អេ thiop ីនោះតបថាធ្វើដោយម្ដេចឲ្យខ្ញុំយល់បានបើគ្មាននរណាពន្យល់ណែនាំសោះនោះភីលីបឡើងលើរត់ទេហើយជីកជាមួយគ្នាទៅសាសន៍អេ thiop ីនោះសួរលោកភីលីបថាអ្នកដែលសរសេរនេះតើសម្ដៅលើអ្នកណាតើលោកមានប្រសាសន៍អំពីខ្លួនលោកផ្ទាល់ឬមានប្រសាសន៍អំពីអ្នកណាម្នាក់ផ្សេងទៀតយើងអានឃើញថាភីលីបបានប្រាប់សាសន៍អេ thiop ីនោះអំពីព្រះយេស៊ូវគ្រីស្ទ និងអំពីដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទការបង្កើតសះទៀតងនឹងការនាំមនុស្សឲ្យមានការប្រែចិត្តការបើកលោកអ្នកលើដំណឹងល្អហើយសំណួរដែលសម្រាប់វាសនារបស់មនុស្សនោះគឺតើអ្នកជឿដំណឹងល្អឬមិនជឿតើអ្នកព្រមទទួលដាក់ជីវិតរបស់អ្នកទៅនឹងដំណឹងល្អឬមិនព្រមភីលីបនាំដំណឹងល្អឈានទៅដល់ការសម្តេចចិត្តឲ្យលើកឡើងពីការជ្រមុជទឹក ចម្ពោះដល់ល្អនេះបន្ថែមទៅនឹងការបង្រ្ហាញយើងពីរបៀបបង្កើតសេះក៏បង្រ្ហាញយើងពីគូបានណងនឹងអត្តន័យនៃការជ្រមុជទឹកផងដែរយើងប្រហែលជាមានឯកភាពគ្នាអំពីរបៀបធ្វើបន់ជ្រមុជទឹកក្រុមជំនុំមានការបែកបាក់គ្នាអំពីគ្រប់ខ្នាតសម្រាប់ជ្រមុជទឹកឲ្យអ្នកជឿអ្នកក្លះប្រោះទឹកអ្នកក្លះមុជទៅក្នុងទឹកអ្នកក្លះលុតជង្គង់ជ្រមុជទៅមុខបីដងអ្នកក្លះទៅខាងក្រៅមានគណនីផ្សេងៗគ្នាអំពីរបៀបជ្រមុជទឹក ខ្ញុំបានលើអំពីគូនៗរបស់គ្រូគង្វាលខាងបាបទីស្មិញអ្នកបបួលគ្នាលេងសប្បាយអំពីក្រុមជំនុំហើយក្មេងៗទាំងនោះបានប្រមូលយកសត្វរបស់ខ្លួនមកលេងជាមួយនឹងពួកគេគេមានឆ្មាធំមួយហើយគេកំពុងព្យាយាមធ្វើបនជ្រមុជទឹកឲ្យសត្វឆ្មាធំនោះនៅក្នុងធុងត្រង់ទឹកភ្លៀងមួយរាល់ពេលដែលគេព្យាយាមដាក់ឆ្មានេះទៅក្នុងធុងត្រង់ទឹកនោះមានទឹកពេញឆ្មានោះទៅធាក់ទឹកបាច់សាច់ទឹកហើយក្រញៅពួកគេបានព្យាយាម3ដង តែມັນអាចដាក់ឆ្មានោះឲ្យចូលទៅក្នុងទឹកបានទេនៅទីបញ្ចប់ពេលឆ្មានោះកំពុងទៅធាក់ទឹកបាច់សាច់ទឹកនិងកញ្ញោគំឝម្នាក់និយាយទៅកាន់គ្នាគ្នាថាចូលយើងប្រោះទឹកទៅលើវាវិញហើយទុកឲ្យវាទៅនរោចទៅច្បាស់ហើយថាអពុករបស់ពួកគេបានជឿថារបៀបតែមួយគត់ដើម្បីធ្វើពិធីជាមួយទឹកគឺដោយការជ្រមុជចូលផុតទៅក្នុងទឹកនិយាយដេស្មោះខ្ញុំមិនជឿថាវិធីជ្រមុជទឹកយ៉ាងណាយ៉ាងណានោះមិនមែនជាសារៈសំខាន់ ໃນការជ្រមុជទឹកនោះទេរឿងសំខាន់អំពីការជ្រមុជទឹកដែលគេយកចិត្តទុកដាក់គឺជាអត្ថន័យនៃពិធីបន់ជ្រមុជទឹកនោះវិញប្រកបណាស់បែបនោះនាំទៅរកសំនួរសួរថាតើការជ្រមុជទឹកមានអត្ថន័យយ៉ាងណាខ្ញុំគិតថាលោកភីលីបបង្ហាញយើងពេលដែលលោកបានបង្កើតសិស្សពីនយោបាយសាសអេ thiopia នេះថាគោលបំណងរបស់ពិធីជ្រមុជទឹកគឺទទួលយកដំណែងល្អទៅឯការសម្រេចចិត្តតើលោកអ្នក នោមយកតំណែងល្អរបស់ព្រះគ្រីស្ទមកដល់ការសម្ដែងចិត្តដោយរបៀបណាតាលោកអ្នកនិយាយថាសូមគ្រប់គ្នាអោនក្បាលចុះបិទភ្នែកកុំមើលគេហើយលើកដៃឡើងបើអ្នកចង់ជាព្រះគ្រីស្ទតែពីនេះមិនមាននៅក្នុងព្រះគម្ពីរទេមនុស្សធ្វើបែបនោះតែព្រះជាម្ចាស់ក៏ប្រើគេតាមរបៀបនោះតាលោកអ្នកនិយាយថាសូមជិញមុខខាងមុខទាំងអស់គ្នាហើយឈរជុំគ្នានៅមុខវេទិកានេះឡានក្រុងកំពុងនៅរោងចាំ យើងមិនទៅចោលនៅណាមម្នាក់ទេនេះជារបៀបដែលលោក Billy Graham បានធ្វើឲ្យមនុស្សរាប់ពាន់អ្នកបានផ្លាស់ប្រែចិត្តតាមរបៀបនោះយ៉ាងនេះក៏ដោយនោះក៏មិនមែនជាវ័យដែលព្រះកម្ពីចាញ់ដែរបាត់កម្ពីมันបានប្រាប់យើងឲ្យនិយាយបែបនោះទៅកាន់មនុស្សនោះឡើយយោងតាមព្រះកម្ពីតើលោកអ្នកនាំយករឿងនៃការជឿដំណឹងល្អទៅកាន់ការសម្ដែងចិត្តដោយរបៀបណាខ្ញុំជឿថាក្រមជំនុំសញ្ញាថ្មីនិងមហាបេសកកម្ម ឆ្លើយនឹងសំណួរនោះចម្លើយគឺធ្វើពិធីជ្រមុជទឹកពិសកកម្មចែងថាចូលទៅបង្កើតសិស្សបន្ទាប់មកចូលជ្រមុជទឹកឲ្យសិស្សទាំងនោះខ្ញុំជឿថាពិភពដែលបៀតเบียนយើងយល់អត្តន័យនៃពិធីជ្រមុជទឹកនេះច្បាស់ជាងយើងប្រសិនបើលោកអ្នកនៅក្នុងផ្នែកនៃវប្បធម៌មួយដែលជាខ្មាំងសត្រូវនឹងដំណឹងល្អហើយលោកអ្នកចាប់ផ្ដើមចូលរួមការរៀនព្រះកម្ពីឲ្យចម្លើយពេលជាមួយគ្រឹះបរិស័ទ លោកអ្នកអាចនឹងធ្លាត់នឹង trong ការក្លំមើលនិងសង្ស័យជាមិនខានតែប្រស្នបាបន្ទាប់ពីចូលរៀនព្រះគម្ពីរបាន២ឆ្នាំហើយសម្រាប់ជិតថាលោកអ្នកពិតជាជាដំណឹងល្អហើយប្រស្នបាលោកអ្នកនិយាយទៅកាន់អ្នកដែលដឹកនាំការសិក្សាព្រះគម្ពីរនោះថាខ្ញុំជាដំណឹងល្អអំពីព្រះគ្រីស្ទតែខ្ញុំអាចនាំយកការជឿនេះទៅកាន់ការសម្ដែងចិត្តដោយរបៀបណាប្រស្នបាអ្នកនោះជឿព្រះគម្ពីរគាត់នឹងនិយាយថាយើងនឹងជម្រុញទឹកឲ្យអ្នក ប្រសិនបើគេបានជ្រមុជទឹកឲ្យលោកអ្នកនោះហើយជាពេលដែលអ្នកប្រឆាំងអាចនឹងបញ្ឈប់ការងាររបស់លោកអ្នកសេរីភាពរបស់លោកអ្នកហើយអាចឈានទៅដល់ជីវិតរបស់លោកអ្នកទៀតផងនៅក្នុងគំនិតរបស់គេពេលលោកអ្នកទទួលការជ្រមុជទឹកលោកអ្នកកំពុងតែនិយាយថាប្រសិនបើលោកចង់បាញ់សំឡាប់គ្រិសបរិស័ទខ្ញុំម្នាក់ដែរនោះគឺជាគោលបំណងនៃពិធីបន់ជ្រមុជទឹកជាទីបន្ទលនៃការជឿជាក់នៅខាងក្នុងសំដែងមកខាងក្រៅ តែអពរិគុណដោយព្រះអង្គសម្រាប់អស់លោកជាប្រមុខដឹកនាំប្រជាជាតិរបស់យើងលោកបាក់ទ្វាចំហទទួលស្វាគមន៍ដំណែងល្អហើយយើងជឿដោយអស់ពិជិតថាប្រជាជាតិរបស់យើងនឹងមិននៅដលទៀតព្រះពលទាំងមីទាំងម៉េបាននឹងកំពុងធ្លាក់មកលើប្រជាជាតិរបស់យើងហើយដោយសារប្រជាជាតិយើងស្វាគមន៍ដំណែងល្អរបស់ព្រះគ្រីស្ទតាមដែលយើងឃើញភីលីបបានលើកឡើងពីពិធីជ្រមុជទឹកពីព្រោះសាសអេធ្យូពីនេះបាននិយាយថា ទីនេះមានទឹកតើមានអវ័យខុតខ្ញុំមិនឲ្យទទួលពិធីជ្រមុជទឹកភីលីបមានប្រសាសទៅកាន់មន្ត្រីនោះថាបើលោកជាយ៉ាងស្មោះអស់ពីចិត្តនោះលោកអាចទទួលពិធីជ្រមុជទឹកបានទីនេះជាអវ័យដែលមនុស្សជាច្រើនគិតគឺជាលក្ខណ្ឌដ៏រុងរឿងដ៏អស្ចារ្យទៅនឹងពិធីជ្រមុជទឹកតើអ្នកណាមានលក្ខណៈសម្បត្តិតើអ្នកណារួចរាល់ដើម្បីទទួលការជ្រមុជទឹកពៀសាសអេត្យូពីនោះមានប្រសាសថាតើមានអវ័យខុតខ្ញុំមិនឲ្យទទួលពិធីជ្រមុជទឹក ភីលីបបូថាបើលោកជឿយ៉ាងស្មោះអស់បិច្ចៈនោះលោកអាចទទួលពិធីជ្រមុជទឹកបានយើងហៅកានេថាពិធីជ្រមុជទឹករបស់អ្នកជឿនោះប្រៀបបីដូចការខុសប្លែកគ្នារវាងការព្យាបាកនិងការរៀបការនៅពេលបរិសុទ្ធមេអ្នកស្នើសុំរៀបការជាមួយនឹងស្រ្តីមេអ្នកហើយនាងព្រមទទួលយកតាមសំណើរបស់គាត់នោះពិតជាមានពិធីដ៏ពិសេសមួយកាត់ឡើងរវាងគីតាំងពីរពេលពួកគេមានពិធីរៀបការពួកគេចែកលិខិតអញ្ជើញ អញ្ជើញភ្ញៀវជាច្រើនមកកាន់ព្រះវិហារហើយពួកគេធ្វើពិធីរៀបការគូបណ្ដងនៅពិធីអាពាហ៍ពិពាហ៍នេះគឺពិធីរៀបការគឺជាការប្រកាសជាសាធារណៈអំពីការសម្រេចចិត្តដោយផ្ទាល់ខ្លួនដែលគេបានធ្វើរួចមកហើយរវាងបារោះនិងស្រ្តីនោះស្រីសំគ្រោះកាត់ឡើងខណៈពេលដែលลูกអ្នកដាក់ជំនឿនឹងការទុកចិត្តរបស់ลูกអ្នកលើព្រះយេស៊ូគ្រីស្ទស្រីសំគ្រោះកាត់ឡើងពេលដែលลูกអ្នកថ្វាយចិត្តថ្វាយជីវិតរបស់ลูกអ្នកដល់ព្រះយេស៊ូគ្រីស្ទ នឹងសំព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនឹងជាប្រមជ្ឈះរបស់លោកអ្នកនោះហើយជាពេលដែលលោកអ្នកឃើញព្រះរាជរបស់ព្រះហើយលោកអ្នកចូលទៅក្នុងព្រះរាជរបស់ព្រះនោះហើយជាអ្វីដែលសំខាន់បំផុតប្រកបនោះគឺជារឿងផ្ទាល់ខ្លួនរវាងលោកអ្នកនិងព្រះសម្រាប់ខ្ញុំពិធីជ្រមុជទឹកប្រៀបបាននឹងពិធីៀបការខាងវិញ្ញាណនោះជាពេលដែលលោកអ្នកអញ្ជើញមិត្តភ័ក្តិឲ្យប្រហែលជាពិភពលោកទាំងមូលហើយលោកអ្នកប្រកាសឡើងនៅចំពោះពិភពលោកទាំងមូលថា present បើអ្នកចង់សំឡាប់គ្រិស្តបរិស័ទខ្ញុំម្នាក់ដែរពីព្រោះខ្ញុំទទួលយកព្រះយេស៊ូវគ្រិស្តហើយអ្នកជ្រមុជចូលទៅក្នុងទឹកជឿថាពីលោកអ្នកលិចចូលទៅក្នុងទឹកនោះជារូបភាពបង្ហាញពីចំនួនរបស់លោកអ្នកពីការសឹកគុទ្របស់ព្រះគ្រិស្តពីលោកអ្នកងើបចេញពីទឹកមកវិញនោះជារូបភាពនៃចំនួនរបស់លោកអ្នកនៅក្នុងការមានប្រជជនរស់ឡើងវិញរបស់ព្រះអង្គពិធីជ្រមុជទឹកគឺជាសេចក្តីប្រកាសរបស់លោកអ្នកជាមួយព្រះគ្រិស្តនៅក្នុងការសឹកគុទ្និងការរស់ឡើងវិញរបស់ព្រះអង្គ ដែលការដែលសំខាន់អំពីពិធីជ្រមុជទឹកគឺពិធីជ្រមុជទឹកគឺជារបៀបនៃព្រះកម្ពីដែលលោកអ្នកប្រកាសជំនឿជឿលោកអង្គព្រះយេស៊ូគ្រីស្ទជាសាធិរណៈពីលោកអ្នកណែនមនុស្សម្នាក់មកឯព្រះគ្រីស្ទហើយចេញមកពីសាសនាមួយទៀតអត្តន័យនៃពិធីជ្រមុជទឹកជាញឹកញាប់ស្ថិតនៅក្នុងការយកចិត្តទុកដាក់ដែលច្បាស់ជាងខ្ញុំស្គាល់គ្រូកងវិលម្នាក់ដែលប្រហែលឆ្នាំមុនរាប់អានជាមិត្តជាមួយបរិសុទ្ធម្នាក់ដែលជាជនជាតិយូដាបរិសុទ្ធយូដានោះបានចូលរួម រៀនព្រះកំពីដែលគ្រូកងវិលនោះបានបង្រៀនហើយគាត់នឹងទៅឯថ្នាក់ដែលរ៉ាប៊ីដែលមានន័យថាជាគ្រូខាងក្រិតវិន័យរបស់លោកបានបង្រៀនបន្ទាប់ពីចុះឡើងបែបនោះបានជាមួយឆ្នាំមកថ្ងៃមួយសាសយូដារូបនេះបានហៅលោកទៅឯកន្លែងលក់ដូររបស់គាត់ហើយនិយាយថាខ្ញុំជឿថាព្រះយេស៊ូគឺជាព្រះម៉េស៊ីមែនគាត់រកស៊ីលក់គ្រឿងសង្ហារឹមដូច្នេះគាត់បានសួរថាតើលោកបងហើយការលក់ដូរដោយរបៀបណាគ្រូកងវិលនោះ ពូថាយើងមានពិធីបនជ្រមុជទឹកនៅថ្ងៃអាទិត្យហើយខ្ញុំរីករាយនឹងជ្រមុជទឹកឲ្យលោកពីនោះគាត់ឡើងមុខស្លេកស្លាំងហើយសួរថាតើលោកដឹងថានឹងមានការអីកើតឡើងដល់ខ្ញុំឬទេតើលោកដឹងថាធ្វើបែបនោះមានន័យយ៉ាងណាចំពោះសេចក្តីញាតិរបស់ខ្ញុំតើលោកដឹងថាខ្ញុំត្រូវបងថ្លៃយ៉ាងណាទេគ្រូក្ង iel នោះបានលีបទឹកមុតយ៉ាងខ្លាំងហើយតបថាខ្ញុំមិនបង្កើតច្បាប់នេះទេនេះមិនមែនជាផែនការរបស់ខ្ញុំទេ ពិធីជ្រមុជទឹកគឺជាតម្លៃនៃការប្រកាសជំនឿរបស់លោកលោកត្រូវតែសម្រេចចិត្តតើលោករួចរាល់នឹងបងថ្លៃនេះឬក៏ទេបន្ទាប់ពីអតិថិដ្ឋានជាច្រើនមកគាត់បានសម្រេចចិត្តថាគាត់រួចរាល់នឹងទទួលពិធីជ្រមុជទឹកគាត់ពិតជាបានបងថ្លៃយ៉ាងសម្បើមពេលនេះនោះទទួលពិធីជ្រមុជទឹកមកពីសាសនាមួយទៀតហើយគាត់ចេញពីជំនឿមួយទៅកាន់ជំនឿមួយទៀតខ្ញុំគិតថាអត្តន័យនៃពិធីជ្រមុជទឹក ធ្វើឲ្យលោកអ្នកយល់បានកាន់តែច្បាស់ជាងពេលអ្នកនយោបាយសាអេ thiopi បានសួរភីលីបអំពីពិធីជ្រមុជទឹកហើយភីលីបបានប្រាប់លោកអំពីលក្ខខណ្ឌតម្រូវសម្រាប់ពិធីជ្រមុជទឹកថាប្រសិនបើលោកជាយ៉ាងស្មោះអ off ពិចិត្តមែនពេលនោះភីលីបបានណំយកលោកចៅតូអេទឹកឲ្យបានជ្រមុជឲ្យលោកនៅទីនោះយើងមិនបានដឹងឲ្យចំចំពីរបៀបដែលភីលីបជ្រមុជឲ្យសាអេ thiopi នោះទេអ្នកអនុវត្តជ្រមុជលិចទៅក្នុងទឹកចង់ឲ្យគេនិយាយថា Philip បានជ្រមុជលោករហូតដល់តែសក់ទាំងអស់លិចបាត់ទៅក្នុងទឹកទោះបីជាភាសាក្រិចសម្រាប់ពិធីជ្រមុជទឹកមានន័យថាមុជចូលទៅក្នុងទឹកក៏ដោយបတ်គម្ពីរมันបានប្រាប់ច្បាស់ឲ្យចំចំដូចជាយើងចង់ធ្វើឲ្យទៅជាយ៉ាងណានោះទេកំណត់ត្រាគ្រ៉ុនតែប្រាប់យើងថា Philip បានជ្រមុជទឹកឲ្យសាសអេ thiopi នោះនៅក្នុងទឹកនៅក្នុងរឿងដ៏ឡូនេះលោកអ្នកឃើញខ្ញាត់គម្ពីរមួយនៃថ្ងៃបុនទី50ដែលពិតជាខ្ញាត់គម្ពីរ ដែលបង្ហាញយើង២អវ័យដែលតែក្តិននៅក្នុងការបង្កើតសិស្សមានកា៣ដែលតែក្តិននៅក្នុងការបង្កើតសិស្សព្រះជីមចាស់ចង់ឲ្យយើងបង្កើតសិស្សចេញពីមនុស្សបាត់បងនៅចន្លោះរវាងព្រះជីមចាស់និងមនុស្សបាត់បងមានកម្មច្រវាក់៣ដំណរដំណរទី1គឺព្រះវិញ្ញាណបរិសិទ្ធដំណរទី2គឺព្រះបន្ទូលរបស់ព្រះនិងដំណរទី3គឺជាអ្នកបំរើព្រះគឺជាអ្នកបង្កើតសិស្សអវ័យដែលខ្ញុំចង់និយាយនោះគឺ ភ្នាក់ងារដែលព្រះជាម្ចាស់ធ្វើការនៅក្នុងពិភពលោកសពថ្ងៃគឺព្រះវិញ្ញាណបរិសុទ្ធ។មัทជុបាយដែលព្រះវិញ្ញាណបរិសុទ្ធប្រើប្រាស់ជាងមัทជុបាយឯទៀតគឺព្រះបន្ទូលរបស់ព្រះ។តែការបង្កើតសិស្សគឺនិយាយថាតាកទិននឹងការនេះ។ព្រះវិញ្ញាណរបស់ព្រះប្រើប្រាស់ព្រះបន្ទូលរបស់ព្រះតាមរយៈអ្នកបំរើរបស់ព្រះដើម្បីបង្កើតកូនរបស់ព្រះ។នោះពិតជាវិវ័យដែលត្រូវបានជួបតាកទិននៅក្នុងការបង្កើតសិស្ស។ការបង្កើតសិស្សគឺជាຂណាត់គម្រូមួយនៃថ្ងៃបុនទី50។ មហាបិសកកម្មចាញ់ថាចំពោះបង្កើតសះការគម្ពីកិច្ចការសរុបមកនីយាយអំពីការបង្កើតសះថ្ងៃបុណ្យទី50បានជុំមកដើម្បីឲ្យក្រុមជំនុំដំបូងអាចបង្កើតសះបានគិច្ចការជំពុះ8គឺជាជំពុះវិធីសាស្ត្រនៃការគម្ពីកិច្ចការដែលបង្រៀនយើងពីរបៀបបង្កើតសះតើលោកអ្នកជាសះឬទេតើលោកអ្នកបានទុកចិត្តព្រះយេស៊ូវគ្រីស្ទហើយឬនៅតើលោកអ្នកបានទទួលពិធីជ្រមុជទឹកហើយឬនៅតើលោកអ្នកកំពុងជឿចឹងទៅ កំពុងប្រកាសដំណឹងល្អកម្ពុជាធ្វើពិធីជាមួយទឹកនិងកម្ពុជាបង្កើតសិស្សទីនោះជាអ្វីដែលយើងបានទទួលស្ដេចបង្កប់ឲ្យធ្វើខ្ញុំសង្ឃឹមថាមេរៀននេះនឹងបានជាជំនួយមួយយ៉ាងសំខាន់ក្នុងការបង្កើតសិស្សថ្មីព្រះគฤษសុំកំខាននិងតាមដានសិក្សាជាមួយខ្ញុំនៅកម្មវិធីលើក្រោយសូមព្រះជាម្ចាស់ប្រទានពរយើងខ្ញុំមានសភើមេរៀនចែកជូនលោកអ្នកដោយអត់គិតថ្លៃ សោមគំខាន់នឹងតាក់តងជាមួយនឹងយើងខ្ញុំតាមទូរស័ព្ទលេខ012 70 34 54ឬការក្នុងសម្បត្តិដាក់ថាបណ្ឌកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581នុំពេញ៣កម្ពុជាសោមលោកអ្នកបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះយេស៊ូវគ្រីស្ទ